អតីតសមាជិកក្រមរខ្សាសង្កាត់ឆ្ល ባ អង្គើ1មកពីគណៈបកសង្គ្រោះចិត្តលោកមិនលីណាមិនពេញចិត្តចំពោះទង្វើរបស់អាញាធរសង្កាត់មកពីគណៈបកកណន្នាចថារឺអើងនៅនឹងការនយោបាយក្នុងការផ្ដោតបានក្រីក្រលើពលរដ្ឋណាដែលមិនគ្រប់ត្រគណៈបកប្រជាជនកម្ពុជាសកម្មជនគណៈបកភ្លើងទីរូបនេះអាងថាបច្ចុប្បន្នគ្រួសារលោកទីតល់ក្រខ្លាំងតែអាញាធរសង្កាត់ឆ្លបអង្គើ1មិនផ្ដោតបានក្រីក្រឲ្យគ្រួសារលោកនោះទេ បាទទោះបីជាលោកបានស្នើសុំជាច րան ដដ៏មហៅក្តីលោកថាក្រោយពីប្រពន្ធរបស់លោកស្លាប់ទៅបន្ទុកគ្រួសារទាំងមូលធ្លាក់មកលើលោកដោយត្រូវជិញ្ចឹមចៅពីការម្នេខខ្វះអាហាររូបត្ថម្ភនិងកូនប្រុសម្នេខទៀតញញឹមឆ្នាំមានអាការៈមិនប្រកក្តីលោកຈັດតុកតងវើរបស់អាញាធរសង្កាត់ច្បារអំពើ1ថាឬអើងនឹងនេការនយោបាយបំពៀនខ្លឹមសាររដ្ឋធម្មនុញ្ញ មានអីរអបានឲ្យពិបាកអញ្ចឹងក៏ដូរក៏យើងគំនិតដើកលក់ឡើងវិញក៏ថ្ងៃតែតិចជួយតិចនឹងទេរឿងហានយើងហ្មងផ្នែកនយោបាយយើងមិនជាសមាជិកគេអញ្ចឹងគេខ្ញុំដឹងខ្លួនឯងច្បាស់គឺគេមិនអោយមកអោយដឹងថាខ្ញុំណាត់បាក់ចាំងហ្នឹងដូចថាគេមិនសប្បាយចិត្តគេមិនផ្ដល់អោយចាំនិយាយអញ្ចឹងហ្មងលោកមិនលីណាបន្តថាបច្ចុប្បន្នលោកប្រកបមុខរបររត់ផាសស្អាតនិងជួលតូបមួយកន្លែងដើម្បីលោកបបោចិញ្ចឹមជីវិត ដោយក្នុងមួយថ្ងៃលោកអាចរកប្រាក់ចំណូលបានចន្លោះពី2មឺនរៀលទៅ3មឺនរៀលលោកបញ្ជាក់ថាមុខរបរទាំងនេះក្រនតែចិញ្ចឹមគ្រប្រះប៉ុណ្ណោះมันអាចធ្វើឲ្យជីវភាពគ្រួសាររបស់លោកធូរស្រាលបានឡើយកាលពីឆ្នាំ2017លោកមិនលីណាបានជាប់ឆ្នោតជាសមាជិកក្រុមប្រឹក្សាសង្កាត់ច្បាប់អង្គភូមិ1មកពីគណៈបកសង្គ្រោះចិត្តក្នុងអណត្តិទី4 ហោក្រោយពីរដ្ឋថាភិបាលរំលែកគណៈបកប្រជាជនដ៏ធំមួយនេះកាលពីចុងឆ្នាំ2017លោកបានបាត់បង់តួនាទីជាសមាជិកក្រុមប្រឹក្សាសង្កាត់កាលពីឆ្នាំ2021លោកបានចូលឈ្មោះជាពេគជនបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាសង្កាត់ច្បារអង្ប្រៅ1មកពីគណៈបកភ្លើងទៀនអាណត្តិទី5លេខរៀងទី2ប៉ុន្តែពុំទទួលបានជោគជ័យនោះឡើយចំណាយពរដ្ឋក្នុងភូមិដើមអាឃ្លឿសង្កាត់ច្បារអង្ប្រៅ1 លោកមួសុងអនចិត្តចំពោះអញ្ញាធមមូលដ្ឋានមកវិគណបកកណ្ដាលដែលបន្តឬអើងគ្រោះសារលោកដែលគ្រប់ត្រួតកណបៈភ្លើងទីនលោកថាកឡងទៅគ្រោះសារលោកមានបានក្រីក្រទទួលអំណោយមនុស្សធមនិងប្រាក់ឧបត្ថម្ភនានាតាក់តងនិងជំងឺ Covid-19 ប៉ុន្តែក្រោយពីអញ្ញាធមដឹងថាលោកជាសកម្មជនកណបៈភ្លើងទីនអញ្ញាធមបានផ្ដាច់ជំនួយមនុស្សធមតែនោះអោះ អញ្ចឹងពេលទៅយើងក្នុងចិត្តហ្នឹងវាថាវាគិតមកយីកីពីការតបៈពុវិញយើងក៏ទៅអញ្ចឹងគឺយើងធម្មតាយើងធ្វើការងារស៊ីដូចអញ្ចឹងជីវិតវស្សុអាស៊ីសេរីនៅពំទានអាចតតងសូមការបំភ្លឺជុំមួយរឿងនេះពីចៅសង្កាត់ច្បារអង្ប្រៅ1លោកប៉ៅហួតបានឡោទេនៅថ្ងៃទី22ខែវិច្ឆិកាចំណែកណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថា គោនយោបាយរបស់រដ្ឋាភិបាលបានផ្តល់បានក្រីក្រចែកជូនដល់ពលរដ្ឋមិនប្រកាន់និន្នាការនយោបាយនោះទេហើយការបែងចែកបានទាំងនេះធ្វើឡើងតាមរយៈអាជ្ញាធរឃុំសង្កាត់នៅមូលដ្ឋានលោកយល់ថាបញ្ហានេះអាចជាការខ្វះចន្លោះរបស់អាជ្ញាធរឃុំសង្កាត់ហើយអាចដោយសារតែពលរដ្ឋមិនទាន់យល់ច្បាស់អំពីគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការផ្តល់បានក្រីក្រដែលមិនទាន់មានលទ្ធភាពដល់ជូនពលរដ្ឋក្រីក្របានគ្រប់គ្រគ្រប់ភ្នេតនោះឡើយ ជំងឺចែកអត់មានប្រកាន់នានាកម្មយោបាយទេដោយសារប័ណ្ណចែកនោះវាមិនបានចែកព្រៀមគ្រប់គ្នាសម្រាប់ត ту ទាំងប្រទេសឲ្យដោយដូចគ្នានោះវានៅទីវាអាចខ្វះចន្លោះខ្លះទៅប៉ុន្តែវិញនឹងការធ្វើការកែតម្រូវបណ្ដាលបណ្ដាលដើម្បីធ្វើម៉េចឲ្យបងប្អូនដែលប្រชมនឹងការខ្វះខាតហើយវាត្រូវនឹងក្របខ័ណ្ឌត្រូវនឹងលក្ខខណ្ឌដែលតម្រូវបានបានក្រីក្រនោះអានោះ ជុំវិជិរិរណ៍នេះមន្ត្រីនយោបាយសមាគមការពា10អាទ6លោកសឹងសានករណាយល់ថាប្រសិនបាអាញាធមមូលដ្ឋានឬអើងនិន្នាការនយោបាយក្នុងការផ្តល់បានក្រែកក្រគឺជាទង្វើបំពេញរដ្ឋធម្មនុញ្ញលោកសាស្ត្រសម្អាញាធោជាតិគួរតែពិនិត្យឡើងវិញចំពោះទង្វើទាំងនេះនិងដាក់ទោសតวนទៅលើមន្ត្រីណាដែលប្រព្រឹត្តកំហុស សកម្មភាពបែបនេះវាមានគ្រោះថ្នាក់ណាស់វាជាការផាត់ចេញនៅអ្នកនយោបាយសកម្មជននយោបាយចេញពីសង្គមបែបនេះវាជារឿងមួយដែលมันគួរកើតឡើងនៅក្នុងសង្គមប្រជាធិបតេយ្យនឹងប្រទេសដែលគោរពតាមគោលការណ៍សិទ្ធិមនុស្សទាំងអស់នេះទេបាទរដ្ឋាភិបាលបានបង្កើតគោលនយោបាយផ្តល់បានសមត្ថរឬបានក្រိတ်ក្ររប្រភេទ1និងប្រភេទ2ដើម្បីបញ្ជាក់អត្តសញ្ញាណក្រមព្រហសាពលរដ្ឋទិដ្ឋអលក្រអាចទទួលបានសេវាសង្គម អํานวยមនុស្សធម៌និងប្រាក់ឧបត្ថម្ភផ្សេងផ្សេងប ann នេះពលរដ្ឋក្រីក្រមានសិទ្ធិទទួលបានចំនួនជាសាច់ប្រាក់សម្រាប់បងថ្លៃព្យាបាលជំងឺនៅគ្រប់មន្ទីរពេទ្យរដ្ឋឬមណ្ឌលសុខភាពហើយអ្នកដែលមើលថែអ្នកជំងឺក៏ទទួលបានប្រាក់ឧបត្ថម្ភក្នុងមួយថ្ងៃ5000រៀលសម្រាប់ថ្លៃអាហារផងដែរចំណែកស្ត្រីមានផ្ទៃពោះនិងឆ្លងទន្លេក៏ទទួលបានប្រាក់ឧបត្ថម្ភ200000រៀលនិងបើកប្រាក់បាន10ដងដោយក្នុងមួយខែបើកម្តងបាន40000រៀល ខ្ញុំបាទសេកបណ្ឌិតវឌ្ឍសុអាស៊ីសេរីពីរដ្ឋធានីវ៉ាសិនតុន